បាទគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទហើយឥឡូវគឺនៅធ្វើស្រែចម្ការហើយលោកចាស់លោកកំពុងតែយោដីនៅក្នុងវត្តបាទនៅបយោបានច្រើនណាស់ដែរបាទហើយខ្ញុំបាទទៅតែមកទេបាទហើយថ្ងៃនេះក៏យន3ពិសេសក៏យន3ដែរមានលោកម្ចាស់ហើយនឹងបងប្អូនណាបានអញ្ជើញមកជួយជួណាស្រែក្នុងវត្តណាឯកណេះគេណាស់ដុតគល់ដុតភ្លើងដុតផ្សែងតាមវាលតាមស្រែណាអានោះយូរទៅហើយខ្ញុំបាទនឹងមិនចេះជួទេបាទអន្តរសកម្មភាពជូនពុកម៉ែបងប្អូនយើងបានទស្សនាបាទឯនេះគឺបរិវេណវត្តបាទឯនេះក៏បាទប្រឡោណាហ្នឹងក៏ស្រះការដែលខ្ញុំបាទនៅជាប្រសងណាតែកាយចាក់ដីក្នុងវត្តហ្នឹងទៅណាស្រះហ្នឹងលើទឹកពេញហើយណាទឹកពេញអស់ហើយបាទឯលោកកំពុងតែចែកការជួដីបាទនៅក្នុងវត្តណាដូច្នេះហើយក៏នៅប្រហែលស្រែទៀតដែរទៀតណាត្រឹមហើយនេះក៏លោកស្រីទឹកលៀនឆាន់ទឹកយ៉ាងហត់ចាដើម្បីជួស្រែបាទណានោះដាក់មងីឲ្យធំទៅខ្លាំងណាចាអាបាយបាទទៀតយកប្រឡងយកប្រឡងមកទៀតណាយ៉ាងគ្រប់យកលៀបណាស់ចុះបាទ